ថ្ងៃនេះមកស៊ីឈ្នួលបាញ់ថ្នាំមិត្តភក្តិខ្ញុំបងប្អូនទាំងអស់គ្នាចង់និយាយថាបាញ់លើកទី1បងប្អូនចង់ដាច់ស្មាតែម្ដងណាហើយពេលព្រលឹមឡើងម៉ោង4ប្រហែលម៉ោង4:75ហ្នឹងគឺយើងនាំគ្នាចេញទៅហើយបងប្អូនហើយណាមួយផ្លូវយើងលាក់ដែរប៉ុន្តែមកដល់ជិតដល់វាធំនេះផ្លូវយើងស្រួលអញ្ចឹងណាបងប្អូនទាំងគ្នាជិះឡើងកបួចមិត្តភក្តិខ្ញុំជន់ឡើងប៉ើងមួកតែម្ដងអញ្ចឹងណាហើយឥឡូវមកដល់ផ្លូវនេះពិបាកមែនតើផ្លូវនេះវិញបើសិនជាដកដលងខែវសាយដឹងតែអែមតែហ្មងស្រស់មាត់តែម្ដងជិះទៅមុំទៅដល់ចកាគឺយូរដែរបងប្អូនទាំងអស់គ្នាមកដល់ភ្លាមគឺយើងហូបបាយផ្លែតតែម្ដងពួកអីបញ្ញាបញ្ញាបាញ់ថ្នាំអញ្ចឹងណាឥឡូវនេះពួកម៉ាក់ខ្ញុំគេលាយថ្នាំវាអីហើយគេដើរមកប្រាប់ខ្ញុំថាគេត្រូវបាញ់មិនទៅបាញ់មិនប្រមាណហើងប្រមាណហើងហើយទៅគូសចំណាំគូអីមិនអញ្ចឹងណាហើយបាញ់មួយមុខមួយមុខទៅយើងដាក់ដោតចំណាំអញ្ចឹងទៅហើយគីឡូនេះដែរទើបទៅដាំអត់តន់ដោះទេប៉ុន្តែស្មៅដោះមុនអញ្ចឹងណាអញ្ចឹងគឺបាញ់ថ្នាំស្មៅពីលើស្រោចយកតែម្ដងហើយចំណែកអ្នកខាងនេះវិញគឺអ្នកដាំដលងគឺចិត្តខ្ញុំតែម្ដងជាប់ពុំចកាគ្នាអញ្ចឹងទៅគេអ្នកដាំខ្ញុំអ្នកបាញ់ថ្នាំឥឡូវយើងបាញ់ថ្នាំហើយហើយរៀបចំទៅផ្ទះវិញហើយបងប្អូនអើយបាយបិទចំតិតលា។